អរំប្រាក់សុខុនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាយ៉ាដាមកិនតារ៉ូសូណូរ៉ាទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីជប៉ុនចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅថ្ងៃទី23ខែមីនាឆ្នាំ2018នៅទីស្តីការក្រសួងការបរទេសអរំប្រាក់សុខុនបានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលជានិច្ចការតែងតែឧបត្ថម្ភជួយគាំទ្រដល់កិច្ចដំណើរការអភិវឌ្ឍប្រទេសកម្ពុជានិងសន្តិភាពនៅកម្ពុជាអាដាមទេសរមត្រីបានជម្រាបអំពីការត្រៀមលក្ខណៈរបស់អាដាមនិងក្រសួងការបរទេសក្នុងការទទួលដំណើរទស្សនកិច្ចផ្លូវការរបស់អាដាមតារ៉ូកូណូរដ្ឋមន្ត្រីការបរទេសជប៉ុនមកកាន់កម្ពុជាក្នុងខែមេសាខាងមុខនេះដែលនឹងជាការរួមចំណែកដល់សំខាន់មួយក្នុងការលើកស្ទួយទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រកម្ពុជាជប៉ុនអាដាមប្រាក់សខុនបានសម្ដែងការរីករាយពេញចិត្តចំពោះការវិវត្តដ៏ល្អប្រសើរក្នុងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរទាំងក្នុងក្របខ័ណ្ឌទ្វេភាគីតំបន់និងពហុភាគីហើយបានសម្ដែងនូវភាពជឿជាក់ថាកិច្ចសហប្រតិបត្តិការនេះនឹងត្រូវបានពង្រឹងបន្ថែមទៀតក្នុងឆ្នាំ2018នេះដែលជាឆ្នាំប្រពខួបលើកទី65នៃទំនាក់ទំនងការទូតកម្ពុជាជប៉ុនអាដាមទីប្រឹក្សានាយករដ្ឋមន្ត្រីជប៉ុនបានជម្រាបជូនអំពីការយកចិត្តទុកដាក់របស់រដ្ឋាភិបាលជប៉ុនចំពោះទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាមួយកម្ពុជាហើយអាដាមបានសម្ដែងការរីករាយចំពោះការត្រៀមលក្ខណៈរបស់ប្រទេសទាំងពីរក្នុងការប្រពខួបលើកទី65នៃទំនាក់ទំនងការទូតក៏ដូចជាការត្រៀមរៀបចំសម្រាប់ដំណើរទស្សនកិច្ចអាដាមរដ្ឋមន្ត្រីការបរទេសជប៉ុនមកកាន់កម្ពុជាក្នុងចំណុចនេះអាដាមទេសរមត្រីប្រាក់សខុនបានធ្វើការបកស្រាយលំអិតជម្រាបអាដាមទីប្រឹក្សានាយករដ្ឋមន្ត្រីជប៉ុនអំពីសភាពការបច្ចុប្បន្ននៅកម្ពុជានិងបានគូបញ្ជាក់ច្បាស់ថាការចាត់វិធានការរបស់ស្ថាប័ននីតិបញ្ញត្តិប្រតិបត្តិនិងតុលាការកន្លងមកគឺផ្អែកលើអង្គហេតុច្បាស់លាស់និងច្បាប់ជាធរមាននានារបស់កម្ពុជាក្នុងគោលដៅទប់ស្កាត់ការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជាតាមវិធីមិនប្រជាធិបតេយ្យពង្រឹងនីតិរដ្ឋការពីឯករាជ្យនិងអធិបតេយ្យភាពប្រឆាំងការជ្រៀតជ្រែករបស់បរទេសចូលកិច្ចការផ្ទៃក្នុងកម្ពុជាហើយនឹងដើម្បីរក្សាសន្តិភាពស្ថិរភាពដែលកម្ពុជាទទួលបានដោយការតស៊ូដ៏លំបាកវេទនាខ្លាំងក្លាបំផុតអាដាមទេសរមត្រៃប្រាក់សខុនបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានជួយការពារយុត្តិធម៌សម្រាប់កម្ពុជានិងបានសម្ដែងជំហរប្រកបដោយការថ្លឹងថ្លែងចំពោះសភាពការកម្ពុជាពិសេសនៅក្នុងកិច្ចប្រជុំនានាស្ដីពីសិទ្ធិមនុស្សនៅទីក្រុងហ្សឺណែវកន្លងមកអាដាមទេសរដ្ឋមន្ត្រីនិងអាដាមទីប្រឹក្សាក៏បានពិភាក្សាផ្លាស់ប្តូរយោបល់គ្នាផងដែរអំពីការពង្រឹងកិច្ចសហប្រតិបត្តិការកម្ពុជាជប៉ុនក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការមេគង្គជប៉ុនហើយនិងគំនិតផ្ដួចផ្ដើមរបស់ជប៉ុននិងរបស់ប្រទេសផ្សេងៗទៀតស្ដីពីឥណ្ឌូ-ប៉ាស៊ីហ្វិក